អង្គការការពីស្ទីមនោះលីកាដូបានរកឃើញថាយ៉ាងហោចណាស់អ្នកភូមិចិត្ត20នាក់ត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារនិងផ្ទះសម្បែងរបស់ពួកគេត្រូវបានដុតកំទេចចោលជាបន្តបន្ទាប់ក្រឡាមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនចំណការកៅស៊ូសុកសមណាំងស្ថិតក្នុងឃុំត្រពាំងវាសានស្រុកត្រពាំងវាសានខេត្តរតនគិរីក្នុងអត្តបទមួយដែលអង្គការលីកាដូបានចេញផ្សាយនៅថ្ងៃទី14ខែធ្នូឆ្នាំ2022បានឲ្យដឹងថាកាលពីថ្ងៃទី9និងទី10ខែធ្នូនេះកងកម្លាំងប្រដាប់ដោយអាវុធនិងនំបង បានចាប់អ្នកភូមិចំនួន8អ្នកនិងបានដុតកំទេចចោលផ្ទះសំ aign របស់ពលរដ្ឋក្នុងតំបន់មានចំនួននោះផងដែរលីកាដូបានបញ្ជាក់ថាក្នុងហេតុការណ៍ហឹង្សាចុងក្រោយនេះកងកម្លាំងប្រដាប់អาวុធបានចាប់ខ្លួនស្ត្រី5អ្នកនិងបុរស3អ្នកហើយពលគេទាំង8អ្នកនោះកំពុងស្ថិតក្រោមការឃុំខ្លួនរបស់អសនរងចំសកវនាការអង្គការការពារសិទ្ធិមនុស្សមួយនេះបានអះអាងទៀតថាការពីអំឡុងខែកញ្ញាឆ្នាំ2022កងកម្លាំងនគរបាលប្រដាប់ដោយកំភ្លើងបានបាញ់រះ នឹងចាប់បរោះ7នាក់គណៈបរោះ2នាក់និងស្រ្តីម្នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួនក្នុងខែវិច្ឆិកាឆ្នាំ2022ដែលរដ្ឋមន្តបច្ចុប្បន្ននេះមានអ្នកភូមិទាំងអស់ចំនួន19នាក់កំពុងឃុំខ្លួនបណ្ដោះអាសន្នក្នុងប៉ុនធនីយាការខេត្តអាមរមានជ័យដើម្បីរងចាំសវនកម្មនាយកាទទួលបន្ទុកកិច្ចការក្រៅតំណន់នៃអង្គការលីកាដូអ្នកនាងណាលីពីលុកដែលត្រូវបានស្រង់សម្ដីយមដាក់ក្នុងអ ઠવા តនេះបានទទួលដោយអាជ្ញាធរពិព៉ាន់បញ្ឈប់ការប្រះហឹង្សាលើពលរដ្ឋនិងដោះស្រាយបញ្ហាចម្ងល់ដូចនេះតាមសន្តិវិធី អាញាធោគូតែបញ្ឈប់អង្គើហ ংস ាដោយមានសំハイផននេះបញ្ហាដីធ្លីទាំងនេះគូតែដោះស្រាយដោយសន្តិវិធីមិនមែនតាមរយៈការចាប់ខ្លួននិងការបំភ្លេចបំផ្លាញយ៉ាងអាក្រក់បែបនេះទេនយោទទួលបន្ទុកកិច្ចការទូទៅនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសម័តមានប្រសាសន៍ថាករណីអាញាធោខេអាចដល់មានចេញចាប់ពលរដ្ឋមានចំនួនដីធ្លីទៅឃុំនេះនឹងធ្វើឲ្យមានការរិះគន់បន្ថែមទៀតថា